ជាព្រះនគរទេវតាជាឈ្មោះខ្មែរសាមញ្ញបងប្អូនໃນខ្ញុំរៀបរាប់កិត្តកាញ់ព្រំដែននឹងកបលពោះរាជសេមានៅគៀតជិតគ្នាសោះនេះឧទាហរណ៍ទៅកបលពោះនៅនគរទេវតាហ្នឹងនៅខ្លាំងខ្លាព្រះសទ្ធោតស្រុតរូតអស្ចារនំរាជអាមាតាយោទាសេនាចាត់ការទេសលៃរាជ